have slain an enemy. Shut down. Ally has maniac. Wiped out. Bitch, get off of me. I'm fucking deep in Tennessee. With my brothers from the three. We quick to click and break the peace. No respect for what they do. Okay, so say អរគុណដល់បាទហេតលីមិនណៃអ្នកអរគុណធ្វើការលេងទៅលើហ្គេមមកបាលីចិនគឺធ្វើការភេចទៅលើ Hero League Line អ្នកអរគុណគឺធ្វើអេផ isode មួយបានផុសហើយគឺតកតូននឹងកលឹះនៃការវាយហើយនឹង item ឥឡូវគឺខ្ញុំមកប្រាប់អ្នកអរគុណពីរបៀបយកម៉ៃតិចនឹងឯងអ្នកអរគុណគឺតែអរគុណឲ្យតែមាន cracker loot slot នឹងឯងអ្នកអរគុណអាចធ្វើបាន media art ឯងនឹងឯងដូចសបដងខ្ញុំធ្វើប្រាប់អូខេអញ្ចឹងគឺខ្ញុំ record អត់បាន record ផ្ទាល់ក្នុងការលេងទេគឺខ្ញុំធ្វើការ record replay ម្ដងហ្នឹងហើយអូខេឡើងឆ្លងគឺធ្វើការដើរ farm តែខ្ញុំដើរ3អ្នកកដាហ្នឹងហើយ3 4អ្នកគេរីអ្នកការីអូខេគឺខ្ញុំបិទកដារួចបិទខ្ញុំដើរកន្លែងទៀតអូខេស៊ីឡងគេចូលមកគ្មានដើមងប់មួយ first ball ទៀតអូខេនឹងឥឡូវកន្លែងមីយ៉ាងធ្វើងប់របស់ខ្ញុំម្ដងទៀតឬបាន double kill អូខេគឺក៏ចូលម្ដងទៅបាន30វិនាទីផងគឺបាន double kill បាទហើយអ្នកគ្នាវាគឺឥឡូវគឺពួកខ្ញុំធ្វើការខ្ញុំធ្វើការ recall ទៅទៀតសិនព្រោះនឹងអស់ឈាមព្រោះ hero នឹងឈាមខ្សោយមែនទេគឺអូខេគឺធ្វើការបិទលើម្ដងយើងបិទកដាររិចបិទលើអ្នកគ្នាអូខេនឹងឲ្យគឺយើងបិទលើម្ដងគឺខ្ញុំតាមរហូតដល់វាងប់បិទយូរតែម្ដងអូខេកលឹះវាលេងស្រួលមែនតើហេរ៉ូនឹងអូខេយកយីទោះយើងលេងហេរ៉ូនឹង20ដៃឲ្យតែយើងប៉ះធីមយើងតែលេងកើត20ដៃឆ្លេះតែ20ដៃបើធីមយើងលាក់កើតទី20ដៃទៅតែ20ដៃអញ្ចឹងឥឡូវយើងធ្វើការរីខលទៅទៀតសិនហើយយើងអស់មិនអស់ឈាមទៀតអស់មិនណាអស់អីហ្នឹងហើយធីមធ្វើបកបិទក្រមម្ដងគឺបិទស៊ីឡុងគឺខ្ញុំអត់ដើរត្រង់ទេខ្ញុំសុចិត្តដើរវាងមកផ្លូវខាងនេះវិញពោះយើងដើរផ្លូវត្រង់យើងបាក់បាត់ស្វីអញ្ចឹងអស់គ្នា skill ទី3របស់វាគឺឡើងឈាមហើយឡើងស្អីគេហៅកូនចាត់ខាងស្អីសំភ្លេចឈ្មោះវាបាត់ហើយនេះហើយហើយចាំមើលកន្លែងយើទៅបាន media 2ដងលេងទាំង2ដៃបានទាំង2ដៃយើទៅ hero នឹងឈាមខ្សោយអើយសំខាន់បើវាអាចឈាមតាន់ដឹងលេងស្រួលប៉ុណ្ណាទេតែភិកចឹងខ្ញុំចូលទៅភិកចឹងកន្លែងពេលខ្លះគេបាន hero នឹងដែរតែខ្ញុំខឹងពេលគេបានតែខ្ញុំបិទខ្ញុំដកទៀតបាច់ទៀតបកដាច់បាច់ដកបាច់ដកហ្នឹងអស់គ្នាបាច់ទេគឺកន្លែងបានឆាងអឺមកបដាច់មួយចោលដាច់ទេគឺវារត់វាមែនទែនសាន់ហើយស៊ីឡុងឆ្កឹះគឺយកឲ្យឆាងអើបុកតែអត់ដាច់ទៀតស៊ីឡុងរត់លឿនណាហីរីថែមកបាទហីស្មើកន្លែងនេះគឺវ៉ៃស៊ីរីថែស្រួលមែនទេដាក់យកដាក់យកហីរីថែរត់ដាច់ជើងយកមកទៀតឆ្កឹះដាក់ទៀតខ្ញុំរត់សិនព្រោះអត់ឈាមលីងរីខលទៅទៀតគឺខ្ញុំអោយកាងកើហើយនឹងនេះវៃខាងលើផ្ដាច់ចរិតលើតែម្ដងទៅពួកវាភ័យវានេះវិញទៅខ្ញុំបិទកដាបិទសាន់ម្ដងសាន់ក៏ចង់ចូលមកដាក់តែបានអីស្អីអាលូខាបិទទៅ double kill ហើយអ្នកកន្លែងនេះLeslie នេះចង់ចូលចង់ចូលស៊ីខ្ញុំបន្តែខ្ញុំបុតចុះដាក់ស៊ីឡុងឆ្កឹះដាច់ប៉តគឺខ្ញុំបានកាត់ចោលហើយមិញស៊ីឡុងឆ្កឹះទៅដាច់ប៉តហើយនេះប្រហែលនិយាយទៅ hero របស់យើងអាចជួបបានលេវ៉ាល1គេនឹងអ្វីមានចាញ់ណាទេអ្នកនរគ្នាហើយយកបានលេវ៉ាល1គេកន្លែងបោះជួបបោះយកបោះយករីបដអ្នកនរគ្នាពីបដគឺងប់វាសាមនុស្សបាច់3គ្រាប់គាត់ព្រោះអាឈាមតាន់គឺមិនចោះទៅងប់តែម្ដងហ្នឹងហើយហើយកន្លែងគឺស៊ីឡុងផងឆ្កឹះខ្ញុំទៅដាក់រត់លឿនមែនទែនស៊ីឡុងខ្ញុំមិនឲ្យចាប់បោះឆាងអឺដែរហ្នឹងព្រោះឆាងអឺមានអាផ្កាយ skill ទី3របស់គេហ្នឹងបុកត្រេតយកតែម្ដងគឺបុកសាំងហើយមួយទៀត
បិទមាសមួយទៀតពីបានមីមេកាឃៀទៅលើឆាងអឺបោះខ្លោដែរតែបានដូចបខៀលដែរនៅកន្លែងនេះនិយាយទៅហេរ៉ូនសូលធើស៊ីមែនតើគឺ double kill double kill double kill kill សឹងច្រើនដងមែនតើព្រោះតែងប់ច្រើនដងឯសាយើងដើរម្នាក់ឯងទៅពួកស៊ីឡុងឆ្កោះស៊ីឡុងអីឆ្កោះចូលប៉ោវាទៅងប់ឯស្នាយើងឈាមខ្សោយចាំមើលចាំសាក់ bill item ឈាមតាន់សាក់មើលគឺឡើយបាត់សុនមែនតើសុនដល់លើបាត់ខ្ញុំខំរូននៅក្រោមទៅទៀតមុខចូលមុខចូលមុខចូលរហូតមែនដាក់ខ្ញុំដាក់យកអ្នកមីយ៉ាបងដាក់មីយ៉ាទៀតហ្នឹងធ្វើការរត់សិនដល់ពួកគេទៀតហើយអរគេគឺមិនទៅព្រោះខ្លួនមីយ៉ាព្រោះមីយ៉ារត់ទៅចិនអាសត្វស្អីគេនឹងយើងទៅយើងបោះអាសត្វនឹងដំបងទៅគឺផ្ទុះតគ្នាទៅគឺផ្ទុះចំវាតែម្ដងមួយថ្ងៃនេះខ្ញុំខាត់ផុសវីដេអូប្រហែល2ថ្ងៃមែនអត់អរគេគឺខ្ញុំឡៃរវល់ហើយណាស់មួយខ្ញុំឈឺមាត់ឈឺកផងទៅអត់បានធ្វើកន្លែងនេះអែនទទួលបានមីឌីអាគឺកន្លែងនេះងប់ម្ដងសិនឲ្យអរគេទទួលបានទឹកបំដល់ពុកគេទីគឺខ្ញុំច្រឡំចូលដល់ trade គេដល់ trade ឲ្យចាញ់វិជ្ជារួចទៅខ្ញុំចូលមកបងទៅឲ្យគេវាយ free ទៅជួយខ្ញុំរត់ចូលមកខាងនេះខ្ញុំដឹងតែណាំចូលនៅកន្លែងនេះទៅខ្ញុំចាំប្រើ skill រត់ប៉ុន្តែរត់ថយក្រោយវិញគឺងប់របស់គេចូលមកកន្លែងនេះឯងគឺខ្ញុំចូលទៅដល់គ្នាគេមកក្រុមមកតែម្ដងហាស្ពិនស្លេគឺទៅប្រងវៃឡតវៃវៃវៃខ្ញុំដាច់តែសារអឺ retail វាបាញ់បាន3គ្រាប់គេដឹងថាវានោះបាញ់ដល់ងប់ដល់ដល់ហ្នឹងឯងតែស៊ីបានវាវិញឥឡូវគឺយើងបុកចូលទៅកណ្ដាលតែម្ដងព្រោះកណ្ដាលមនុស្សវាឈរនៅផ្ដុំគ្នាហ្នឹងឯងហេរ៉ូឈរផ្ដុំគ្នាស្រួលធ្វើស៊ីហេរ៉ូហ្នឹងតោះយើងបោះសាក់ចោលមួយបោះ2 3 4 5 6បោះចូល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 ទៅទៅអានមីឌីអាហ្នឹងឯងអស់គ្នាទៅគូតមែនតើហើយយើងបាញ់យកតែម្ដងព្រោះមីនាមយើងមកដល់យើងបាញ់យកតែម្ដងយ៉ាវីដេអូខ្ញុំមានប៉ុណ្្នឹងទេបើអ្នកចង់ទស្សនា Hero ថ្មីថ្មី complete comment នៅខាងក្រោមខ្ញុំធ្វើការលេង Hero ថ្មីបន្តទៀតអូខេបាយបាយ